ជំរាបសួរបងប្អូនអរគ្នាចានិយាយលែងចង់ចេញហើយបងប្អូនអរគ្នាចាណាមួយមួយរយៈពេលគឺខ្ញុំផ្ដាសាយខំប្រឹងធ្វើវីដេអូផងចាខំប្រឹងបញ្ចូលសលេងបងប្អូនខំប្រឹងនិយាយមែនតែរំចេញបានអាម៉ាត់អាម៉ាត់ហ្នឹងបងប្អូនអូចាហើយឆាបាយថ្ងៃនេះបើខ្ញុំគឺឆាខុសបច្ចេកទេសហើយបងប្អូនឆាពីដើមឡើយហ្នឹងគឺវាត្រូវបច្ចេកទេសដល់ពេលចុងក្រោយដាក់បាយចូលហ្នឹងគឺភ្លេចប្រសិទ្ធមួយមុខទៀតអញ្ចឹងបងប្អូនចាហើយអញ្ចឹងក៏មិនថ្មីដែរបងប្អូនអើយគឺខ្ញុំចាក់មកចំហៀងកោត្រឡប់កោត្រឡប់ដើម្បីចូលជាមួយបាយអញ្ចឹងទៅចាមានជាតិស្ករវាចេញជាមួយបាយខ្លះហើយឆាឲ្យវាទុនជាមួយបាយរេស្វិតបាយទៀតវាចូលជាតិល្អហើយបងប្អូនហើយចំណែកក្តងស្កររបស់ខ្ញុំគឺសម្ោចចូលឡើងណែនបឹសតែម្ដងបងប្អូនអើយចាហើយក៏ដឹងពិធីបងបងគាត់ប្រាប់ថាដាក់កទឹមចាដាក់កទឹមមកកពឹសពីរកពឹសមកដើម្បីឲ្យវាសម្ោចឆាប់ចេញបងប្អូនចាពេលខ្ញុំដាក់តាមពួកគាត់ប្រាប់គឺល្អមែនតែនបងប្អូនហើយចាអញ្ចឹងក៏ធ្វើតាមគាត់អញ្ចឹងទៅចាហើយឆារួចបងប្អូនអរគ្នាគឺខ្ញុំមកដាក់ម្ទេសឆាថែមតិចតួចហើយក៏នឹកឃើញថាមិនហល់ក៏ថែមតិចតិចបងប្អូនហើយដាក់ម្ទេសឆាតិចតួចមកគឺឆ្ងាញ់តែម្ដងបងប្អូនចាដោយសារយើងឆាមិនសូវជាប្រៃប្រហែលទេគាត់ថារៀងខុសបច្ចេកទេសបន្តិចបងប្អូននឹកឃើញណាអត់សំណោចសោចខ្លួនឯងបងប្អូនអើយចាមិនដឹងអារម្មណ៍ទៅណាវេវល់វេវល់មិនដឹងតែដងដល់ណាដល់ណីទេបងប្អូនចាឆាភ្លេចមុខភ្លេចក្រោយមិនមែនថានៅប្រសិទ្ធហ្នឹងវានៅឆ្ងាយពីដៃនៅរៀងចិត្តដៃកច្រែងបាយដែលខ្ញុំដាក់បាយហ្នឹងហើយប្រសិទ្ធហ្នឹងគឺនៅចិត្តគ្នាទេបងប្អូនចាតែងក៏ថាយើងវាភ្លេច។